ព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃយុទ្ធនាការទម្លាក់ចោលស្លាកផ្សាយពាណិជ្ជកម្មស្រាបៀរបានបន្តរីករាលដាលពីខេត្តមួយទៅខេត្តមួយទៀតជាបន្តបន្ទាប់នារយៈពេលចុងក្រោយនេះបន្ទាប់ពីមានការជំរុញពីប្រមុខក្រសួងមហាផ្ទៃឲ្យចាត់វិធានការរឿងនេះដោយសម្អាងថាការផ្សាយពាណិជ្ជកម្មគ្រឿងស្រវឹងគ្មានប្រយោជន៍ដល់សង្គមតែបានបំផ្លាញអាយុជីវិតពលរដ្ឋទៅវិញក្រុមអ្នកធ្វើយុទ្ធនាការប្រឆាំងគ្រឿងស្រវឹងបានគាំទ្រចំណាត់ការនេះតែថាការទម្លាក់ចោលស្លាកស្រាបៀរតែមួយមុខនៅមិនទាន់គ្រប់គ្រាន់ទេអ្វីដែលសំខាន់គឺការចេញច្បាប់អនុវត្តជាទូទៅដោយកំណត់អាយុអ្នកសេពគ្រឿងស្រវឹងនិងដំឡើងពន្ធឲ្យបានខ្ពស់លើគ្រឿងស្រវឹងជាដើមកាលពីពេលថ្មីៗនេះប្រមុខក្រសួងមហាផ្ទៃលោកសសុខាបានជំរុញឲ្យអភិបាលខេត្តរាជធានីទាំងអស់ពិនិត្យឡើងវិញចំពោះការជួលផ្ទាំងប៉ាណូសាធារណៈទៅឲ្យក្រុមហ៊ុនធ្វើការផ្សព្វផ្សាយស្រាបៀរដោយលោកយល់ថាចំណូលពីការផ្សាយពាណិជ្ជកម្មដែលរងការរិះគន់នេះគឺមិនបានជួយអ្វីជាប្រយោជន៍ដល់សង្គមនោះឡើយយើងឃើញថា 70% នៃគ្រោះថ្នាក់ចរាចរណ៍មានកត្តាច្រើនយានយន្តបុគ្គលប៉ុន្តែកត្តាមួយទៀតដែលយើងមិនអាចមើលរំលងបានគឺការប្រើប្រាស់គ្រឿងស្រវឹងនេះហើយខ្ញុំសូមសារជាថ្មីទៀតតាមរយៈពីវេទិកានេះបើអាចទៅរួចសូមស្នើឲ្យអាដាមអាបាខេតថ្មីឬអាដាមអាបាខេតទាំងអស់ដែលមានវត្តមានទីនេះពិនិត្យក្នុងការ check ឡើងវិញទៅលើកុងត្រាឬមួយការជួលដាក់ប៉ាណូជាសាធារណៈការផ្សព្វផ្សាយគ្រឿងស្រវឹងនេះឥឡូវច្បាប់វាអត់ទាន់ចេញទៅពេលឥឡូវវាជាទុកទៅឥឡូវយើងជាទុកឥឡូវផ្សព្វផ្សាយហើយខ្ញុំគិតថាខេតក៏មិនបានចំណូលច្រើនពីអានឹងណាស់ណាដែរបាទយកទៅក៏អាយកថាយកអាលុយដែលគេអាចំហាយក្តៅទៅគេយកទៅចាស់ក៏យើងមិនសុខដែរប៉ុន្តែក្នុងនេះខ្ញុំសូមបញ្ជាក់ថាសម្រាប់ហាងក៏លក់ដូររេស្តូរ៉ង់ឯហ្នឹងបើគាត់មានសបស្រាយស្រាបៀឬមួយមាន logo របស់ស្រាបៀរបស់គាត់ហ្នឹងអត់មានអីការលក់ដូរយើងធម្មតាអានេះខ្ញុំផ្ដោតទៅលើអាប៉ាណូផ្លូវសាធារណៈទេតិចទៅបិទមុខហាងបើគាត់រឿងផ្សេងទៀតលើបាទអញ្ចឹងសូមយកអានេះឲ្យច្បាស់ព្រោះនេះជាសភនភាពខេត្តយើងផងដែលឆ្លងកាត់ខេត្តរបស់យើងដែលគ្មានប៉ាណូផ្សាយពាណិជ្ជកម្មគ្រឿងស្រវឹងឥឡូវគ្រឿងស្រវឹងនេះបន្ទាប់ពីលបឿនគឺគ្រឿងស្រវឹងនេះហ្មងដែលជាបញ្ហាដែលធ្វើឲ្យមនុស្សស្លាប់ច្រើនជាងគេក្រោយពីលោកសសុខារដ្ឋមន្ត្រីក្រសួងមហាផ្ទៃជំរុញដូចនេះគេឃើញមានអភិបាលខេត្តតកែវដែលទៅចូលកាន់តំណែងថ្មីបានចាប់ផ្ដើមទម្លាក់ចោលស្លាកស្រាបៀរដូចអ្វីដែលលោកវិសំណាងធ្លាប់បានទម្លាក់ចោលនៅខេត្តកំពង់ស្ពឺយ៉ាងដូចនោះដែរបន្តបន្ទាប់មានអភិបាលខេត្តកណ្ដាលនិងខេត្តកំពតជាដើមក៏បានចាប់ផ្ដើមយុទ្ធនាការដូចគ្នានេះដែរដោយទម្លាក់ចោលផ្ទាំងប៉ាណូផ្សាយពាណិជ្ជកម្មស្រាបៀរជាសាធារណៈសម្រាប់លោកវិជ្ជបណ្ឌិតមុំគង់ប្រធានអង្គការចលនាដើម្បីសុខភាពកម្ពុជាយល់ថានេះគឺជាការរួមចំណែកកាត់បន្ថយផលប៉ះពាល់ទៅដល់សុខភាពរបស់ប្រជាពលរដ្ឋតែលោកចង់ឃើញយុទ្ធនាការនេះមានការហាមឃាត់ការផ្សាយពាណិជ្ជកម្មគ្រឿងស្រវឹងជាទូទៅគឺថាវាការតាមតលអមួយតែបណ្ដាខេត្តមួយចំនួនបាទតាមការអបអរទីតាំងគុំថាពេញណាបាទគឺអ្នកទាំងបណ្ដោះតែពាណិជ្ជកម្មគ្រឿងស្រវឹងសកម្មភាពនេះគឺមានព្រោះថាបានរួមចំណែកនៅក្នុងការកាត់បន្ថយគ្រោះថ្នាក់ដែលបណ្ដាលមកពីការប្រើប្រាស់គ្រឿងស្រវឹងដូចជាការបើកបរកម្មវិធីពលិកាទៅគ្រឿងស្រវឹងបាទដូចជាពលហិង្សាណាស់ដំណាក់ប៉ុន្តែក្នុងមួយផ្លូវទីថាបើសិនជាដើម្បីឲ្យមានប្រសិទ្ធភាពជាងនេះការផ្សាយពាណិជ្ជកម្មហ្នឹងគួរតែពិចារណាគ្រប់ស្ថាប័នគ្រប់មធ្យោបាយតែម្ដងណាមិនមែនតែតាម
មិនតែហាមខត់តាមឬទាំងបណ្ដោះផ្សាយពាណិជ្ជកម្មគ្រឿងស្បង់ទេគឺគោលតែហាមខត់តាមវិស័យផ្សាយពាណិជ្ជកម្មប្រទេសជាតិឧទាហរណ៍ថាផ្សាយពាណិជ្ជកម្មតាមសុខតាមទូទួលបាទនៅប្រព័ន្ធអនឡាញជាដើមនោះទៅប្រតិភិនឹងកាន់តែប្រសើរឡើងទៀតបាទលោកសេចសជាតិអ្នកប្រឹក្សាយោបល់ផ្នែកអភិវឌ្ឍភ្នត់គំនិតនឹងការស្រាវជ្រាវលើកឡើងថាអាជ្ញាធរខេត្តក្រុងគួរតែអនុវត្តវិធានការនេះឲ្យបានព្រមព្រៀងគ្នាដោយពុំត្រូវរងចាំមានការជំរុញពីមន្ត្រីជាន់ខ្ពស់នោះទេការបន្តតាកតងជាមួយនឹងយុទ្ធនាការនៃការទម្លាក់ស្លាកសញ្ញាស្លាបៀឬគ្រឿងស្វឹងគ្រប់ប្រភេទនៅតាមបណ្ដារាជធានីខេត្តមួយចំនួនហ្នឹងគឺជារឿងមួយល្អក៏ប៉ុន្តែខ្ញុំយល់ថារដ្ឋបាលក៏ដូចជាថ្នាក់ដឹកនាំរាជធានីខេត្តទូទាំងប្រទេសហ្នឹងមិនគួររងចាំការចង្អុលបង្ហាញឬក៏ការជំរុញពីថ្នាក់ដឹកនាំជាន់ខ្ពស់ក្រសួងហាផ្ទៃហើយនិងរាជរដ្ឋាភិបាលទេគួរតែពិចារណាហើយធ្វើការដោះស្រាយបញ្ហាទាំងអស់ហ្នឹងដោយឈរទៅលើគោលការណ៍រួមធ្វើយ៉ាងណាក៏ដោយដើម្បីកាត់បន្ថយបញ្ហាហានិភ័យដែលនាំឲ្យកើតមាននៅក្នុងសង្គមតាមរយៈការផ្សាយគ្រឿងស្វឹងដូចជាអំពើហិង្សានៅក្នុងគ្រួសារការគ្រោះថ្នាក់ចរាចរណ៍នៅលើដងវិថីហើយនឹងបញ្ហាផ្សេងៗទៀតដែលអាចបណ្ដាលមកពីការប្រើប្រាស់ឬក៏ការផ្សាយគ្រឿងស្វឹងហួសហេតុដូច្នេះការទម្លាក់ស្លាកសញ្ញាគ្រឿងស្វឹងគួរតែដាក់ចេញណានៅគោលនយោបាយច្បាស់លាស់ពីរាជរដ្ឋាភិបាលជាពិសេសខ្ញុំសូមលើកទឹកចិត្តឲ្យមានអនុក្រឹត្យមួយមុននឹងមានច្បាប់អនុវត្តឲ្យបានតឹងរឹងហើយមានប្រសិទ្ធភាពដូច្នេះគួរដាក់ចេញអនុក្រឹត្យមួយឬក៏ជាប្រកាសមួយឲ្យណែនាំឲ្យមន្ត្រីថ្នាក់ក្រោមជាតិនឹងអនុវត្តឲ្យបានពេញលេញហើយឲ្យមានប្រសិទ្ធភាពជៀសវាងណេះដោះស្រាយដោយមិនឈរទៅលើមូលដ្ឋានច្បាស់លាស់ឬក៏មិនមានការសំអាងហេតុត្រឹមត្រូវនៅក្នុងការមិនដោះស្រាយបញ្ហាទាំងអស់ហ្នឹងលោកយងកំឯងប្រធានមជ្ឈមណ្ឌលប្រជាពលរដ្ឋដើម្បីអភិវឌ្ឍនឹងសន្តិភាពដែលតែងតែជំរុញឲ្យមានការចេញច្បាប់នៃការគ្រប់គ្រងគ្រឿងស្រវឹងបានយល់ថាយុទ្ធនាការទម្លាក់ចោលស្លាកផ្សាយពាណិជ្ជកម្មស្រាបៀរនេះគឺជាជំហានវិជ្ជមានមួយដែលលោកចង់ឲ្យឃើញមានការលុបបំបាត់នៅគ្រប់រូបភាពការទម្លាក់ផ្ទាំងផ្សាយពាណិជ្ជកម្មគ្រឿងស្រវឹងនេះធ្វើឲ្យមានទីក្រុងក៏ដូចជាតាមដងផ្លូវមានសណ្ដាប់ធ្នាប់ហើយក៏បានរំលេចចេញនៅផ្លាកសញ្ញាចរាចរណ៍បានត្រឹមត្រូវហើយមិនឲ្យអ្នកបើកបរនឹងប្រឹងប្រែងសម្លឹងមើលផ្លាកសញ្ញាចរាចរណ៍ដែលជាហេតុធ្វើឲ្យពួកគេងាយនឹងគ្រោះថ្នាក់ចរាចរណ៍ឬក៏ការជ្រុលហួសផ្លូវបត់កែងបត់ឆ្វេងបត់ស្ដាំដែលថាតើផ្លាកសញ្ញាមានការហាមឃាត់ឬមានការហាមឃាត់នឹងបាទអញ្ចឹងនេះជារឿងមួយសំខាន់ឲ្យផ្លាកសញ្ញានឹងគឺបង្ហាញចេញឲ្យពួកគេឃើញច្បាស់ច្បាស់ពីចម្ងាយទៅគឺងាយស្រួលបាទអញ្ចឹងខ្ញុំថានេះជារឿងមួយសំខាន់ការដកផ្ទាំងផ្សាយពាណិជ្ជកម្មគ្រឿងស្រវឹងចេញនេះគឺជាជំហានវិជ្ជមានមួយដ៏ធំហើយសង្ឃឹមថាអភិបាលខេត្តទាំងអស់នឹងគឺនឹងធ្វើតាមការណែនាំរបស់រដ្ឋមន្ត្រីក្រសួងមហាផ្ទៃបាទគួរបញ្ជាក់ថាសេចក្តីព្រាងច្បាប់ស្តីពីផលិតផលគ្រឿងស្រវឹងត្រូវបានតាក់តែងឡើងតាំងពីថ្ងៃទី25ខែឧសភាឆ្នាំ2015ក៏ប៉ុន្តែមកទល់ពេលនេះសេចក្តីព្រាងច្បាប់នេះនៅមិនទាន់ត្រូវបានអនុម័តឲ្យប្រើនៅឡើយនៅពេលដែលច្បាប់ស្តីពីគ្រឿងស្រវឹងកំពុងតែជាប់គាំងលោកសេចក្តីជាតិចង់ឃើញរដ្ឋាភិបាលចេញអនុក្រឹត្យមួយដុល្លារដើម្បីអនុវត្តទប់ស្កាត់ផលប៉ះពាល់នៃគ្រឿងស្រវឹងនេះជាបណ្ដោះអាសន្នដូច្នេះការដែលដាក់ចេញនៅអនុក្រឹត្យឬក៏ការកំណត់នៅវិធានតាមរយៈប្រកាស
ជាន់ខ្ពស់របស់មន្ត្រីហ្នឹងគឺយើងអាចយកទៅវាស់ស្ទង់អំពីលទ្ធផលនៃការអនុវត្តហើយបើសិនជាក្នុងករណីមន្ត្រីថ្នាក់ក្រោមមិនអាចអនុវត្តបានទៅតាមការណែនាំដោយអ្វីដែលមានចែងនៅក្នុងប្រកាសឬក៏អនុក្រឹត្យទេគួរតែពិចារណានៅក្នុងការស្វែងរកអ្នកដែលមានលទ្ធភាពអ្នកដែលមានសមត្ថភាពអាចធ្វើការដោះស្រាយនិងអនុវត្តបានទៅតាមអនុក្រឹត្យឬក៏សេចក្តីប្រកាសនោះឲ្យទៅដឹកនាំជំនួសវិញនេះគឺជាលក្ខខណ្ឌមួយដែលខ្ញុំយល់ថាវាអាចជួយកាត់បន្ថយបញ្ហាបានច្រើនហើយអាចនឹងធ្វើឲ្យការអនុវត្តនេះមានប្រសិទ្ធភាពផងដែរចំណែកលោកវិជិត្រមិត្តមុំគង់លើកឡើងថាដើម្បីដោះស្រាយផលវិបាកនៃបញ្ហាគ្រឿងស្រវឹងគឺត្រូវតែពន្យឺនការចេញច្បាប់គ្រប់គ្រងគ្រឿងស្រវឹងនេះឲ្យបានឆាប់គឺដែរយើងត្រូវការច្បាប់ទាក់ទងនឹងគ្រឿងស្រវឹងតាមច្បាប់នឹងអាចថាមានក្រុមបាត់តាមការផ្សាយពាណិជ្ជកម្មបាទការលក់ឲ្យក្មេងមិនទាន់គ្រប់អាយុជាដើមលក្ខណៈការដែលយើងមានច្បាប់នេះមិនមែនមានន័យថាយើងមិនអោយមានការប្រើគ្រឿងស្រវឹងមិនអោយមានការចរាចរលក់ដូរគ្រឿងស្រវឹងមិនមែនមានអ៊ីចឹងទេបាទគាត់ទៅថាឲ្យការលក់ដូរការប្រើនៅក្នុងបរិបទមួយដែលផ្ដល់គ្រោះថ្នាក់តិចចំពោះសង្គមចំពោះសុខភាពមនុស្សជាពិសេសកុមារនិងជនជាតិដែរពីព្រោះថាប្រទេសជិតខាងនេះដូចជាប្រទេសវៀតណាមជុំវិញយើងគឺឡាវវៀតណាមថៃឡង់ប្រទេសនេះមានតាមវិទ្យុហើយតែវៀតណាមឡាវក៏គេមានប្រទេសហើយវាស្ទើរតែប្រទេសជិតនោះនៅកណ្ដាលគេមិនទាន់មានច្បាប់ទទួលព្រឹងស្រវឹងជាមួយគ្នានេះលោកសេចក្ដីជាតិក៏ចង់ឃើញមានការដំឡើងពន្ធទៅលើផលិតផលគ្រឿងស្រវឹងឲ្យបានខ្ពស់ជាងនេះទៀតដើម្បីកាត់បន្ថយអ្នកសេពគ្រឿងស្រវឹងរដ្ឋាភិបាលក៏គួរតែពិចារណានៅក្នុងការដំឡើងពន្ធស្រាបៀរនឹងឲ្យបានខ្ពស់ហើយនឹងលុបបំបាត់ចោលនៅការផ្ដល់រង្វាន់នៅក្នុងស្រាបៀរនឹងថែមទៀតដូច្នេះនៅពេលដែលរដ្ឋាភិបាលដាក់ចេញនូវគោលនយោបាយច្បាស់លាស់ខ្ញុំជឿជាក់ថាការងារទាំងអស់វានឹងអាចអនុវត្តទៅបានដោយរលូនហើយអាចនឹងធ្វើឲ្យមានប្រសិទ្ធភាពខ្ពស់ជាងពេលបច្ចុប្បន្នហើយក្រុមហ៊ុនក៏មិនមានគោលដៅណាដែលអាចធ្វើបំពានទៅលើការអនុវត្តរបស់រដ្ឋាភិបាលនិងមន្ត្រីមានសមត្ថកិច្ចនៅថ្នាក់ជាតិថ្នាក់ក្រោមជាតិបានដូចគ្នាហើយវាក៏ជាការដាស់តឿនមួយទៅដល់ប្រជាពលរដ្ឋនៅទូទាំងប្រទេសឲ្យយល់ដឹងអំពីហានិភ័យពីគ្រឿងញៀនហើយក៏អាចឲ្យប្រជាពលរដ្ឋមើលឃើញអំពីការយកចិត្តទុកដាក់ហើយនឹងមិនលើកទឹកចិត្តឲ្យមានការសេពគ្រឿងស្រវឹងនៅក្នុងប្រទេសកម្ពុជានឹងកាន់តែខ្លាំងដូចគ្នាដែរដូច្នេះអ្វីដែលរដ្ឋាភិបាលគួរតែដាក់ចេញគឺអនុក្រឹត្យឬក៏ប្រកាសជាផ្លូវការមួយហើយដាក់ចេញឲ្យអនុវត្តឲ្យស្មើគ្នានៅគឺរាជធានីខេត្តនៅទូទាំងប្រទេសហើយកំណត់ពេលវេលាមួយបើសិនជាគាត់មិនអាចអនុវត្តបានទេគាត់គួរតែពិចារណានៅក្នុងការស្នើសុំដកខ្លួនពីភាពជាថ្នាក់ដឹកនាំនៅក្នុងមូលដ្ឋានរាជធានីខេត្តទាំងអស់នឹងបាទ